ខ្ញុំបាទផុនដតណា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី3ខែកក្កដាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាស្ទើរតែមិនមានការប្រែប្រួលនោះទេនៅថ្ងៃពុធនេះគឺការឡើង 0.02 ពិន្ទុដល់ 413.99 ទំហំជញ្ជដូរសរុបមានការកើនឡើងបន្តិចប៉ុន្តែនៅតែមានកម្រិតស្រាលទៅមានភាគហ៊ុនចំនួន 116,838 បាងផ្លាស់មួយដៃក្នុងតម្លៃសរុប 666.5 លានរៀលឬប្រហែល 162,000 ដុល្លារអាមេរិកនៅលើផ្សារគោកំពង់ផែសរយ័តភ្នំពេញនាំមកទីផ្សារគឺការឡើង 7.1% ឬ960រៀលដល់ 14,460 រៀលក្នុងមួយថ្ងៃជាមួយគ្នានេះក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញក៏មានការកើនឡើង 1.35% ឬ30រៀលដល់ 2,260 រៀលក្នុងមួយថ្ងៃចំណែកភាគហ៊ុនផ្សេងទៀតដែលបានកើនឡើងគឺរដ្ឋកោទឹកសរយ័តក្រុងភ្នំពេញនិងកំពង់ផែសរយ័តក្រុងព្រះសីហនុចំណែកការធ្លាក់ចុះវិញយើងឃើញថាក្រុមហ៊ុន Grand Twin International ធ្លាក់ចុះ 3% ឬ90រៀលមកនៅ 2,990 រៀលក្នុងហ៊ុនក្រុមហ៊ុនសាយកាតក៏បានធ្លាក់ចុះ 0.41% មកនៅ 2,440 រៀលក្នុងហ៊ុននិងធនាគារ Azilda ធ្លាក់ចុះ 0.27% មកនៅ 7,500 រៀលក្នុងហ៊ុនយ៉ាងណាមិញក្រុមហ៊ុន Pastec Cambodia PLC និង Mainly Jagoj Education នៅរក្សាតម្លៃដដែលនៅលើផ្សារកំណើនវិញក្រុមហ៊ុន GSLand បានកើនឡើងជាថ្មីម្ដងទៀតនៅថ្ងៃនេះគឺកើនឡើង 2.99% ឬរដូវរៀលដល់ 3,790 រៀលក្នុងហ៊ុនទន្ទឹមនឹងនេះក្រុមហ៊ុន DVD Engineering បានធ្លាក់ចុះ 0.96% ឬ20រៀលមក 2,060 រៀលក្នុងហ៊ុននៅថ្ងៃនេះតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញជាអ្នកនាំមុខទីផ្សារនៅលើទំហំជញ្ជូនប្រចាំថ្ងៃតែមានភាគហ៊ុនជាង 62,435 បានផ្លាស់ដូរដៃក្នុងតម្លៃ 142.9 លានរៀលឬប្រហែល 34,772 ដុល្លារអាមេរិកដែលនេះស្មើនឹង 30% នៃការជួញដូរទាំងអស់នៅថ្ងៃទី3ខែកក្កដានេះធនាគារ Azilda នៅតែឈរលេខរៀងទី2ជាមួយនឹងភាគហ៊ុនចំនួន 39,468 ដែលត្រូវបានជួញដូរដែលមានតម្លៃសរុប 297.7 លានរៀលឬប្រហែល 72,400 ដុល្លារអាមេរិកប្រហែល 19% នៃបរិមាណនៅលើទីផ្សារនៅក្នុងព័ត៌មានសេដ្ឋកិច្ចជាតិផ្សេងទៀតម៉ាក្រូសេដ្ឋកិច្ចរបស់កម្ពុជាហាក់ដូចជាកំពុងស្ថិតនៅក្នុងការកែតម្រូវជាមួយនឹងកំណើនផលិតផលក្នុងស្រុកស្រុករបស់ប្រទេសនៅលើដំណើរនៃការងើបឡើងវិញដែលត្រូវបានព្យាករណ៍ថានឹងរក្សានៅ 6% នៅឆ្នាំ2024និងនៅ 6.5% នៅក្នុងរយៈពេលមធ្យមពីឆ្នាំ2025ដល់ឆ្នាំ2027នេះបើយោងតាមស្ថិតិពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបទបង្ហាញនៅពេលថ្មីៗនេះដែលផ្ដល់ដល់អគ្គនាយកដ្ឋានទូននយោបាយបានចង្អុលបង្ហាញជាពិសេសទៅលើវិស័យឧស្សាហកម្មរួមទាំងវិស័យកាត់ដេរនិងមិនមែនកាត់ដេរវិស័យទេសចរវិស័យសេវាកម្មក៏ជាវិស័យកសិកម្មដែលជាវិស័យសំខាន់ៗនៅក្នុងសេដ្ឋកិច្ចកម្ពុជាបច្ចុប្បន្នឧស្សាហកម្មមិនមែនកាត់ដេរហាក់ដូចកំពុងរក្សាសន្ទុះដ៏ល្អនេះដោយសារតម្រូវការពីខាងក្រៅប្រទេសនិងការផ្គត់ផ្គង់ក្នុងស្រុកហើយវិស័យកាត់ដេរត្រូវបានគេព្យាករណ៍ថានឹងងើបឡើងវិញនៅក្នុងឆ្នាំ2024នឹងរយៈពេលមធ្យមក្រំការរំពឹងទុកថាតម្រូវការសកលនឹងងើបឡើងវិញលំហូរចូលនៃការវិនិយោគផ្ទាល់ពីបរទេសក៏បានកើនឡើងផងដែរជាពិសេសវិស័យផលិតកម្មដែលកំពុងជួយសម្រួលដល់ការធ្វើវិពិតកម្មសេដ្ឋកិច្ចកម្ពុជាការនាំចេញរបស់កម្ពុជាក៏ត្រូវបានគេរំពឹងថានឹងស្ទុះងើបឡើងវិញដោយសារកំណើនឡើងវិញនៃវិស័យកាត់ដេរអតិផរណារបស់កម្ពុជាក៏ត្រូវបានរំពឹងថានឹងឈានដល់កម្រិតប្រវត្តិសាស្ត្ររបស់ខ្លួនក្នុងរយៈពេលមធ្យមខណៈតម្លៃទំនិញសកលកំពុងឈានទៅរកភាពល្អប្រសើរឡើងវិញនៅឆ្នាំ2024អត្រាអតិផរណាសន្ទុះតម្លៃទំនិញអ្នកប្រើប្រាស់ឬ CPI បានកើនឡើងដល់ 2.7%
ប៉ុន្តែត្រូវបានព្យាករណ៍ថានឹងធ្លាក់ចុះមកវិញនៅត្រឹម 2.5% ចាប់ពីឆ្នាំ2025ដល់ឆ្នាំ2027អត្រាប្រាក់រៀលទៅដុល្លារអាមេរិកបានធ្លាក់ថ្លៃបន្តិចមក 4,113 រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកជួញដូរនៅតម្លៃ 105.64 ចំណែកតម្លៃប្រេងក៏បានកើនឡើងនៅថ្ងៃពុធនេះគឺបន្ទាប់ពីការរំពឹងអំពីនិន្នាការដ៏ខ្លាំងនៅក្នុងសហរដ្ឋអាមេរិកដែលជាអ្នកប្រាស្រ័យប្រេងដ៏ធំបំផុតរបស់ពិភពលោកនឹងចំនួនបន្តនៅក្នុងសមុទ្រក្រហមដែលជាផ្លូវដឹកជញ្ជូនប្រេងដ៏មមាញឹកមួយរបស់ពិភពលោកតម្លៃប្រេងឆៅអន្តរជាតិ Brent បានជួញដូរនៅតម្លៃ 86.67 ដុល្លារអាមេរិកក្នុងមួយបារ៉ែលដែលបានកើនឡើង 0.49% ទៅនឹងន័យដែលចេញផ្សាយដោយវិទ្យាស្ថានប្រេងអាមេរិក API ការពេលល្ងាចថ្ងៃនេះបានបង្ហាញអំពីការថយចុះចំនួន 9.16 លីត្របារ៉ែលនៅក្នុងស្តុកប្រេងឆៅរបស់អាមេរិកទៀតនឹងការព្យាករណ៍ទីផ្សារដែលមានការថយចុះ400,000បារ៉ែលស្ថិតិផ្លូវការពីរដ្ឋបាលព័ត៌មានធម្មពលរបស់អាមេរិក EIA នឹងត្រូវបានចេញផ្សាយនៅពេលក្រោយហើយប្រសិនបើការថយចុះនៃការស្តុកប្រេងឆៅនិងប្រេងសាំងត្រូវបានបញ្ជាក់នោះតម្លៃនឹងត្រូវបានគេរំពឹងថានឹងកើនឡើងបន្ថែមទៀតជានេះទៅទៀតនៅក្នុងសាមគ្គីភាពជាមួយនឹងប៉ាឡេស្ទីននៅតំបន់ហ្គាហ្សាក្រុម Houthi ដែលមានមូលដ្ឋាននៅប្រទេសយេម៉ន់បានបន្តកំណត់គោលដៅលើកប៉ាល់ដឹកទំនិញនៅសមុទ្រក្រហមដែលជាកម្មសិទ្ធិឬដំណើរការដោយក្រុមហ៊ុនអ៊ីស្រាអែលដែលកំពុងដឹកជញ្ជូនទំនិញទៅនៅមកពីប្រទេសអ៊ីស្រាអែលក្រុមនេះបាននិយាយការពីថ្ងៃអង្គារថាខ្លួននឹងវាយប្រហារលើគោលដៅសំខាន់ៗនៅទីក្រុង Haifa ភាគខាងជើងប្រទេសអ៊ីស្រាអែលជាមួយនឹងការបញ្ជ្រួច Cruise Missile តម្លៃនេះក៏បានកើនឡើងផងដែរការពីថ្ងៃពុធដោយ Spot Gold បានកើនឡើង 0.7% ដល់ $2,344.60 ដុល្លារអាមេរិកក្នុងមួយអោនហើយអនាគតមាសរបស់សហរដ្ឋអាមេរិកបានកើនឡើង 0.9% ដល់$2,354.20 ដុល្លារអាមេរិកជុំតាមអ្នកជំនាញការកើនឡើងនៅតម្លៃនេះការពីថ្ងៃពុធគឺទាក់ទងទៅនឹងការធ្លាក់ចុះនៃប្រាក់ដុល្លារអាមេរិកដែលបានកើតឡើងបន្ទាប់ពីប្រធានធនាគារកណ្ដាលអាមេរិកបានទទួលស្គាល់ជាសាធារណៈថាតិពរណានៅទីបំផុតទៅសារ៉ាអាមេរិកកំពុងចាប់ផ្ដើមផ្លាស់ទីក្នុងទិសដៅត្រឹមត្រូវគិតត្រឹមពេលនៃការបិទផ្សារនៅកម្ពុជាអនាគតភិហ៊ុនរបស់អាមេរិកហាក់ដូចជាកើនឡើងនៅព្រឹកថ្ងៃពុធបន្ទាប់ពី Nasdaq និង S&P 500បានបញ្ចប់នៅក្នុងកម្រិតគួរបំផុតនៅក្នុងវគ្គមុនភិហ៊ុនទទួលបានការជំរុញពីក្រុមហ៊ុនដែលមានតម្លៃទីផ្សារធំដូចជាក្រុមហ៊ុន Tesla ដែលបានកើនឡើង 10% កាលពីថ្ងៃអង្គារក៏ដូចជាក្រុមហ៊ុនផលិតគ្រឿងបង្គុំ Chip Semiconductor ផ្សេងទៀតអនាគតដែលភ្ជាប់ទៅនឹង S&P 500បានកើនឡើង 0.03% អនាគតរបស់ Dow Jones Industrial Average គឺខ្ពស់ជាង 0.1% ខណៈពេលដែលអនាគតរបស់ Nasdaq 100ក៏មានកម្រិតខ្ពស់ផងដែរអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia